ពហុកីឡាដ្ឋានជាតិមរតកតេជោតម្លៃ 160 លានដុល្លារសាងសង់សម្រេចបានប្រមាណ 90% ពហុកីឡាដ្ឋានជាតិមរតកតេជោដែលមានតម្លៃជិត 160 លានដុល្លារក្រុមហេរញ្ញប្បទានអត់សំណងពីរដ្ឋាភិបាលចិននៅលើផ្ទៃដីទំហំជាង 16 ហិកតា ត្រូវបានមន្ត្រីជំនាញអះអាងថាការសាងសង់សម្រេចបានប្រមាណ 90% នឹងគ្រោងបញ្ចប់ទាំងស្រុងនៅត្រឹមចុងខែមីនាឆ្នាំ 2021 ខាងមុខនេះលោកវត្តចំរើនអគ្គលេខាធិការគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាបានមានប្រសាសន៍នៅថ្ងៃចុងសប្តាហ៍កន្លងទៅនេះថាមកទល់ពេលនេះដំណើរការសាងសង់ពហុកីឡាដ្ឋានជាតិមរតកតេជោសម្រេចបានប្រមាណ 90% ហើយ ហើយការសាងសង់ក្រុងបញ្ចប់ជាស្ថាពរនៅអំឡុងខែមីនាឆ្នាំ 2021 សំណង់ពហុកីឡាដ្ឋានជាតិមរតកតេជោនេះបានបើកការដ្ឋានសាងសង់នៅថ្ងៃទី 4 ខែមេសាឆ្នាំ 2017 ក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងអំឡុងពេលសម្ពោធដាក់ឲ្យប្រើប្រាស់សមត្ថផលដំណាក់កាលទី 1 មានដូចជាមជ្ឈមណ្ឌលអាងហែលទឹកមជ្ឈមណ្ឌលកីឡាក្នុងសាលទីលានបាល់បោះនិងអគារស្នាក់នៅរបស់អត្តពលិកជាពិសេសសម្រាប់ត្រៀមបើកការប្រកួតកីឡាស៊ីហ្គេមលើកទី 32 ឆ្នាំ 2023 ក្នុងនាមជាម្ចាស់ផ្ទះលោកវត្តចំរើនបានបញ្ជាក់ថាពីដំបងគណៈកម្មាធិការបានវាយតម្លៃថាការសាងសង់នឹងត្រូវបញ្ចប់ជាស្ថាពរនៅចុងឆ្នាំ 2020 នេះ ប៉ុន្តែដោយសារការរៀបតបាតនៃជំងឺកូវីដ-19បានធ្វើឲ្យការសាងសង់ត្រូវអូសបន្លាយរហូតដល់ខែមីនាឆ្នាំ 2021 ខណៈដែលក្រុងនៃសំណង់ពហុកីឡាដ្ឋានដ៏ធំប្រចាំប្រទេសមួយនេះត្រូវបានសាងសង់រួចរាល់100%ហើយនៅសល់តែការបំពាក់សម្ភារៈមួយចំនួនដូចជាកៅអីដំបូលអំពូលភ្លើងនិងការធ្វើទីលានខាងក្នុងតែប៉ុណ្ណោះសម្រាប់តែកៅអីអង្គុយបេតុងនៅក្នុងពហុកីឡាដ្ឋានជាតិដ៏ទំនើបនេះមានទម្ងន់ធ្ងន់ជាងគេរហូតដល់ទៅ 9.74 តោនត្រូវបានផលិតឡើងយ៉ាងចិតចង់និងបំពាក់ជាមួយប្រព័ន្ធ QR Code ដើម្បីត្រួតពិនិត្យលក្ខណៈបច្ចេកទេសនៃកៅអីពោលគឺដើម្បីត្រួតពិនិត្យគុណភាពបេតុងកៅអីនេះដូចជាភាពស្មើក្នុងការលើកដាក់ជាដើម កៅអីបេតុងនៅក្នុងពហុកីឡាដ្ឋានមានចំនួន4624ដុំកាំជណ្ដើរចំនួន2392ដុំនិងបង្កាន់ដៃចំនួន192សរុបទាំងអស់ចំនួន7208ដុំ